กมเพลเจ็บบางปนเปิลเฟอร์ประหัตไตรนี่ยามะจะนำใบจราจราประหยัดขวบใบบุธาจิมหกจะใบยามจมวยหนึ่งจุดสไปกับแบนจะจุดบรรลัยนี่กับแบนคือท้าโอ้ยเติร์มหมดแต่มาดองนี่กิจีประหัตไตรจะตามแบบครูซาระบอกหนึ่งขยมเตียงวิธีเทวหนึ่งเกรงซ้อมคือขอบพลายปีเกแต่มาดองเฮยจำไหนรู้จิตเวนจะชงงพลายหมดนะจังบอกบางปนจะจัดยามประหัตไตรกมเพลซาระบอกจมวยหนึ่งจะกบวนทำไมมวยนี้ฮะจังสำหรับวิธีเฟอร์จมเห็นดอกบงนี่เขมยกสันได้บารังนี่ยกหมกหันเจียกังๆตัวๆปันๆนั่งอ่ะบงโอนจะให้สำหรับบนไลค์คือนี่เขมอดกำหนดได้บงโอนได้แต่จะร่างติดตามจะนั่งจะโน้จัดพอตอนมันติดนี่เขมยกสลักกรุดสาวยกหมกหันจะยืนยกตนงกระดาษนั่งแจวตื้อจะนี่เขมดักสลักกรุดสาวเรียงจะร่างบนตัดดำใบเอาไปประหัตไตรบะยืนนึงมินคลันชงวยจะให้รู้จิตก็ชงงันได้จังยังฮันวิสดังดังจะตัดใส่ตัวๆชมาชมาปันปันนึงให้ยังตกเวียนมือไหลจะให้ประตูมาติดนิ่งชมโยกมาเตะพลาวนี่โยกหมกหันจะมาเตะพลาวนี่เบียช่วยไอ้ผัดบะยืนมินปอสแอดให้ก็มีรู้จิตไปเอ็มชงงันพองได้ហើយនេះខ្ញុំហាន់វាស្ដើងស្ដើងចាកាត់វាខ្លីៗប៉ុណ្ណឹងណាបន្ទាប់មកនេះខ្ញុំមានត្រីដែលនាងខ្ញុំកិនខ្លួនឯងចំនួនកន្លះគីឡូចាបងប្អូនប្រើត្រីប្រហិតត្រីដែលគេលក់ស្រាប់ស្រាប់នៅផ្សារគឺស្វិតល្អជាងចាហើយនេះគឺជាសាច់មាន់ផ្នែកភ្លៅចំនួន2ខាំគឺនាងខ្ញុំកិនរួចហើយបងប្អូនកុំប្រើទ្រុងមាន់ណាទ្រុងមាន់អត់ស្វិតទេចាទ្រុងមាន់គឺធ្វើឲ្យប្រហិតរបស់យើងកាន់តែជ្រាយអញ្ចឹងយើងដាក់សាច់មាន់ផ្នែកផ្លូវនេះទើបធ្វើឲ្យប្រហិតរបស់យើងស្វិតឆ្ងាញ់ហើយបន្ទាប់មកនេះខ្ញុំចាប់ដើមផ្សំគ្រឿងចានេះខ្ញុំដាក់ទឹកត្រីអំបិលស្ករសម្សៅឆាហើយនិងពងមាន់មួយគ្រាប់ចូលជួយបងប្អូនចាច្បល់គ្រឿងទាំងអស់នឹងឲ្យសព្វល្អចាយើងដាក់គ្រឿងអីផ្សេងផ្សេងដែលយើងបានហាន់នៅខាងដើមវីដេអូនឹងមានស្លឹកក្រូចសើចម្ទេសផ្លោកសណ្តែកបារាំងចាហើយយើងច្បល់វាឲ្យសព្វម្ដងទៀតប្រហិតដែលនាងខ្ញុំធ្វើនេះអត់សូវស្វិតខ្លាំងទេដោយសារតែនាងខ្ញុំប្រើត្រីកកយកមកកិនណាគឺសាច់វារៀងជ្រាយបើអ្នកទាំងអស់គ្នាយកត្រីឆ្លាតចាទិញត្រីឆ្លាតប្រហិតត្រីពីផ្សារមកយកមកធ្វើគឺថាអុយរសជាតិកាន់តែឆ្ងាញ់មួយកម្រិតទៀតមិនមែនបានន័យថាប្រហិតអត់ស្វិតអត់ឆ្ងាញ់ទេបងប្អូនគឺរសជាតិចាអត់សូវខុសគ្នាគ្រាន់តែមួយស្វិតមួយអត់សូវស្វិតនឹងតែប៉ុណ្្នឹងឯងចាអញ្ចឹងនឹងខ្ញុំយកមកសកាត់វាជារៀងសំប៉ែតសំប៉ែតបែបហ្នឹងហើយយើងយកប្រេងលាបចាលាបចាហ្នឹងកុំឲ្យវាស្អិតហើយយើងតម្រៀបវារហូតទាល់តែអស់សាច់ប្រហិតរបស់យើងបន្តមកទៀតនឹងខ្ញុំដាក់ជៀនណាចាប្រេងយើងដាក់រៀងច្រើនជាងធម្មតាគឺអត់បំពងទេនឹងខ្ញុំជៀនប៉ុន្តែជៀនលក្ខណៈថាដាក់ប្រេងរៀងច្រើនជាងធម្មតាអញ្ចឹងណាចាហើយយើងកុំដាក់ភ្លើងខ្លាំងពេកពួកអីនឹងខ្ញុំដាក់បន្លែចូលណាបើសិនជាយើងប្រើភ្លើងខ្លាំងពេកវាអាចធ្វើឲ្យសាច់ប្រហិតខាងក្នុងអត់ទាន់ឆ្អិនល្អហើយបន្លែខាងក្រៅឆាប់ខ្លោចអញ្ចឹងបងប្អូនឃើញក្រៀមបានប៉ុណ្ណេះហើយយើងប្រែទៅមួយជារៀងទៀតឲ្យទៅចាដូច្នេះអ្នកទាំងអស់គ្នាត្រូវជៀនប្រហិតហ្នឹងឲ្យក្រៀមចាឲ្យក្រៀមឲ្យក្រហមទៅរសជាតិឆ្ងាញ់ណានេះគឺជាប្រហិតដែលនឹងខ្ញុំជៀនចាក្រៀមបានមួយចំហៀងឲ្យបងប្អូនឃើញទេធ្វើមកឲ្យក្រហមបានប៉ុណ្្នឹងហើយយើងត្រឡប់វាទៅមួយចំហៀងទៀតឲ្យវាក្រហមទាំងសងខាងចាអញ្ចឹងវិធីធ្វើប្រហិតចាតាមបែបគ្រូសាស្ត្ររបស់នាងខ្ញុំគឺរួចរាល់ហើយរសជាតិនិយាយទៅអូយឆ្ងាញ់ហើយក្លិនឡងឈ្ងុយពេញផ្ទះតែម្ដងដោយសារនាងខ្ញុំដាក់ស្លឹកក្រូចសើចច្រើនកុំភ្លេចទេបងប្អូនពេលធ្វើប្រហិតត្រីនេះញ៉ាំចាដាំបាយឲ្យច្រើនច្រើនប្រយ័ត្នខ្វះបាយព្រោះថាជាមហូបចុះបាយញ៉ាំជាមួយនឹងជ្រក់ស្ពៃក៏បានចាជ្រក់បន្លែនេះក៏បានគឺថាអូយត្រូវមាត់តែម្ដងអញ្ចឹងអ្នកទាំងអស់គ្នាអាចធ្វើការសាកល្បងធ្វើទទួលទានបានហើយកុំភ្លេចជួយចែករំលែកវីដេអូនេះជាបន្តឲ្យច្រើនច្រើនផងណាចាអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗជាបន្តទៀតសូមអរគុណសូមជម្រាបលា